Hello សួស្តីអ្នកនរគ្នាវីដេអូនេះខ្ញុំនឹងបង្ហាញអំពីការ download AB Download Manager កម្មវិធីនេះគឺជាកម្មវិធីថ្មីមួយដែលអាចជួយយើងនៅពេលដែលយើង download file ធំៗចេញពីអ៊ីនធឺណិតឬក៏ពី website មួយចំនួនដែលជួយឲ្យការ download មានល្បឿនលឿនជាងមុនឥឡូវនេះខ្ញុំបើកកម្មវិធី Chromeកន្លែងដែលគឺជាជំរើស download គឺអ្នកដែលប្រើ Windows គឺយើង select Windows បើសិនជាប្រើ Linux យើង select Linux ខ្ញុំចុច download file exe នេះបន្ទាប់មកខ្ញុំចុច install ដល់ពេលនេះគឺ install រួចហើយអញ្ចឹងខ្ញុំសាកល្បងចូលទៅ download ឥឡូវនេះខ្ញុំ download Windows 11ខ្ញុំនឹងសាកល្បង copy link Windows 11យកទៅ download នៅក្នុងកម្មវិធី download របស់យើងបាទខ្ញុំនឹង copy link កន្លែងនេះគឺខ្ញុំឃើញទំហំដែលត្រូវ download នេះគឺ 5G.42 MB ឥឡូវនេះខ្ញុំជ្រើសរើស folder ដែលខ្ញុំចង់ផ្ទុកឯកសារបាទសូមអរគុណអ្នកនរគ្នាដែលបានទស្សនាវីដេអូនេះបើគិតថាវីដេអូនេះមានប្រយោជន៍សូមចុច like និងចុច subscribe ម្នាក់មួយផងខណៈពេលនេះសូមអរគុណសូមជម្រាបលាជួបគ្នាវីដេអូក្រោយ